ាទូកប្រភេទទូកឈើបាទប្រភេទទូកឈើទូកក្តារបាមកធ្វើប៉ុនណាបាទនៅលើទូកមាននេះក៏លក់អានេះមួយសាច់នេះសាច់ក្របីបងនេះទៀតក្របីបាទជិះបងប្អូនឃើញហើយទូកដែលលិចទូកអញ្ចឹងបាទតែទូកនេះល្អជាងបើទូកនេះលើថាលិចបានអីសម្បាមកលេរីវាមិនឆ្ងាយទេបើមានស្ពានធ្វើឲ្យល្អដែរព្រោះបងប្អូនយើងថាពេលឈឺយប់ម្លប់អត់មានស្ពានប្រហែលមែនតើបាទនេះគឺមនុស្សច្រើនណាស់ដោយសារទូកលិចបាទឥឡូវនេះខ្ញុំបានថតផ្ដិតរូបភាពទាំងអស់ឲ្យបងប្អូនមើលណាបាទចង់បញ្ជាក់ថាទូកដែលទូកចាស់គេហៅទូកតក្តារបាទទូកតក្តារបាទទូកគឺទូកតក្តារអញ្ចឹងបងវាទៅគ្រោះថ្នាក់បាទអានិភ័យស្ពានទូកនេះតែប្រជាជនច្រើនណាស់ត្រូវការទូកតឆ្លងណានេះសកម្មភាពដែលត្រូវការបាទបងមើលខ្ញុំគិតថាគ្រោះថ្នាក់មែនតើបាទឆ្លងដររបៀបនេះបាទឆ្លងដររបៀបនេះគឺគ្រោះថ្នាក់ជាទីបំផុតដោយសារទូកជាទូកតហើយទូកចាស់អញ្ចឹងពេលខ្លះវាធ្វើឲ្យលិចទឹកពេលតែលិចទឹកចូលប្រជាជនយើងភ័យជ្រួលច្បល់ទូកត្រូវតែកន្លាប់ដូចបាទទូកគឺប្រើម៉ាស៊ីនតូចទេបងប្អូននេះម៉ាស៊ីននេះដែលខ្ញុំបានថតឲ្យមើលអញ្ចឹងបាទដូចមែនតើនិយាយចំគឺហានិភ័យខ្លាំងខ្ញុំឆ្លងទៅមិញក៏ខ្ញុំរៀងព្រលឹងចំសក់ដែរបងប្អូនបាទឥឡូវខ្ញុំបានត្រឡប់មកវិញហើយអីយ៉ាឡងយាយបើដាក់ឡានបែបបានមួយទេបាទពេលខ្ញុំឆ្លងឡានក៏ខ្ញុំអត់ហ៊ានឆ្លងដែរអ
ធនាណាខាងនេះភ័យខ្លាំងណាដោយសារអត់ស្ទៀនអញ្ចឹងណាបងប្អូនបាទឃ្លោណោឃ្លោតែនោះលក់ចុះអាគាត់ដាក់ច្រាមពីអត់មានមើលខ្ញុំអត់ហ៊ានទេឆ្លងឡានហើយខ្ញុំហ៊ានទេហ្នឹងហើយប៉ុន្តែអត់គិតពីហានិភ័យណោះដូចរឿងតាចូលក្នុងភ័យអ្ហាភ័យចុះភ័យឡើងលេចក្រឹបដូចI'm gonna go to the hospital.
បាទចឹងអញ្ញាធោឲ្យជួយមើលផងមើលវិបញ្ហានេះផងព្រោះអីតែលិចទៅគឺស្លាប់ហើយអាខាងមុខនេះពុបពុបទឹកឯហ្នឹងបាទផឹកតិចហ្នឹងអានេះតាតាលិចពុបលិចពុបថៃឲ្យលើទូហ្នឹងមានអីទៀតអត់មានអើពងទាំងអស់ណាបងប្អូនបាទនៅលើនេះគឺបងប្អូនឃើញគ្មាននរណាម្នាក់ដែលមានអើពងទេអញ្ចឹងតកង់ឯគួរតែមានអើពងសម្រាប់អ្នកដំណើរព្រោះនេះគ្រោះថ្នាក់ហានិភ័យគឺបលិចគឺស្លាប់អត់ចេះហៅទឹកគឺស្លាប់តែម្ដងបាទត្រូវមានកណ្ដុងព័ទ្ធជុំវិញដើម្បីជួយសង្គ្រោះអីអានេះមើលទៅដូចហានិភ័យបងប្អូនបាទនេះគឺបងប្អូនយើងចាំឆ្លងនេះពេញទាំងអស់ចាំឆ្លងបាទអញ្ចឹងគាត់ខ្ញុំចង់ចែកជូនថាទូកដែលលិចមានរៀងអញ្ចឹងដូចអញ្ចឹងគណៈលើថាទូកដែលលឺវាចាស់ជាងនេះចាស់ឲ្យតូចឲ្យតូចជាងហ្នឹងទៅហ៎បងបាទប៉ុន្តែអញ្ចឹងទូកក្តារដូចគ្នាប្រើម៉ាស៊ីនអូសអញ្ចឹងដូចគ្នាបាទបាទបាទអញ្ចឹងអាញាធរគូតណៃនាំម្ចាស់ទូកឲ្យគាត់មានអាវពងអីជួយផងអាហ្នឹងតែលិចគឺចប់ហើយដូចគ្នាសិស្សសាលាអញ្ចឹងតែលិចគឺមានអីបើគ្នាចេះហែលទឹកផងមិនស្លាប់បងថាអ្នកទលេអ្នកទលេបើមុខទាំងតើមានទឹកខ្នែលផងបាទហានិភ័យដែរបងប្អូនអើយហានិភ័យណាស់ដល់ពេលមកឃើញផ្ទាល់ទេបានហានិភ័យហ៎បាទដនេះគេហៅថាដបងផាឡាដបងផាឡាបងឡែហ្នឹងឯងដបងផាឡាអញ្ចឹងណាបាទបាទមកតោះយើងចែកជូនបងប្អូនយើងមើលនេះអ្នកចាំដច្រើនណាគឺជីកទូកអញ្ចឹងហើយមានមីងម្នាក់ក៏កំពុងយំដោយសារកូនគាត់បានស្លាប់ចឹងណាកូនគាត់ស្លាប់មែនគេនិយាយគេនិយាយថាគេតាមគេឲ្យយើងបីភីចាញ់បងអើយខ្ញុំលើនិយាយគេចង់រួគេកូនខ្ញុំស្លាប់បងអើយគេបែរដៃកូនខ្ញុំចាញ់វាបែរស្មាប៉ុណ្ណាទៅវាបៅគេបងបាទកូនគាត់ស្លាប់ដោយសារលិចទូកហ្នឹងបងប្អូនណាអញ្ចឹងទីទៀតខ្ញុំនឹងឆ្លងទៅកោះចម្រើនហើយខ្ញុំទៅជួបក្មេងស្រីដែលសល់ជីវិតយុមិញឲ្យបងប្អូនមើលទាំងអស់គ្នាបាទនេះគឺស្រុកលើកដែកបាទនេះឡើយខ្ញុំចាំដដើម្បីឆ្លងទៅកោះចម្រើនអរគុណច្រើន